ជំរាបសួរ ចាទេបង ថ្ងៃនេះចេញមកទិញម៉ូតូមកអីដែរបងពីហាងម៉ូតូមួយគៀ 025 025 ចា នេះនឹងហ្មងណាបង ចាបង ស្រឡាញ់អត់ ស្រឡាញ់បង ពេញចិត្តណាបង ពេញ ណា ចិត្ត មិនដែរចំពោះសេវាកម្មការសិក្សាឯកសារនៅក្រុមហ៊ុនម៉ូតូមួយគៀ ដាក់ភ្លាមបានភ្លាម ដាក់ភ្លាមបានភ្លាម ចា គេត្រូវការលុយកក់គេត្រូវការអ្នកធានាចុះផ្ទះចុះកន្លែងធ្វើការបង អត់ទេបង អត់ទេ ចា បងនិយាយមែននិយាយលេង អ្នកនៅផ្ទះជួលក៏អាចបានចូលបានដែរបង អញ្ចឹងមានថាអ្នកនៅផ្ទះជួលក៏បងមលក់បានដែរ ចា អត់ត្រូវការលុយកក់ទៀត អត់ត្រូវការលុយកក់ មានអារម្មណ៍យ៉ាងណាដែរបងពេលដែលការផ្សព្វផ្សាយដល់ពេលមកដល់ហាងពិតប្រាកដចឹងមែន មានអីបងស្บายចិត្តបង សប្បាយចិត្តណាស់បង ចា ណោះបងជិះពីខាងណាមកដែរ ខ្ញុំអ្នកនៅខាងបាត់ដំបងបង ខាងបាត់ដំបង ចា អូយឆ្ងាយល្អដែរណាបងណោះ ចា ឆ្នាំមុនជិះអីទៅស្រុកបង ឆ្នាំមុនជិះឡាន ជិះឡានឥឡូវឆ្នាំនេះជិះម៉ូតូអាសង់ ចា 25សប្បាយចិត្តណាស់បង សប្បាយចិត្តបង ណោះឥឡូវបងអាចជួយណែនាំបងប្អូនយើងបន្តិចដែលគាត់មើលវីដេអូនេះដែលគាត់ចង់បានម៉ូតូដូចបងដែរជិះទៅលេងជុំបិណ្ឌទាំងអស់គ្នាណាសូមជើញបន្តិចមក បើបងប្អូនចង់មកចង់បងមលួម៉ូតូមកប្រាក់មួយគានៅមានឯកសារគ្រប់គ្រាន់បើចាំបងលុយកក់មិនត្រូវការអ្នកធានាអាចដកចេញបានបង ភ្លាមភ្លាមតែម្ដង ភ្លា ណាបង មភ្លាមបង ណោះអរគុណច្រើនអរគុណបងជំរាបលាអរគុណហេងហេង។